់ការគ្រៀមសល់ក្របីវិញដែរខាងរបស់រដ្ឋាភិបាលចាប់ការគ្រៀមដាក់ផេតើបាទគូនេះក៏មានប្រាក់ឧបត្ថម្ភមកដោយលោកណាថានបាទនៅលោកគឹមសង់បានជម្រាបជូនបាទ1,200,000បាទសម្រាប់អ្នកឈ្នះបាទនឹងបដួលគូប្រកួតថែម800,000ទៀតបាទបាក់គ្រប់2លានបាទអាឡានីបាក់ការប្រកួតចាប់ដើមហើយបាទកំពុងតែកដៅបណ្ដាបណ្ដាបាទទាត់ឆ្វេងមួយជើងរបស់គ្រូសាន់អាយ៉ាបាទជើងខ្មោចឈូសមួយរបស់គ្រូសាន់យ៉ាជំនួយបាទទាត់មួយជើងអមមិញបាទទៅលើគ្រូសាន់ឆ្វេងមួយទៀតរបស់កីឡាករមានមកយ៉ាជំនួយបាទកឡូ6បាទសម្រាប់កីឡាករទាំងពីរSo those of you guys don't like certain fighters, let's say you don't like one of these fighters, you're not interested, then I would suggest you to review the description box. That's where you can find the seconds, which fight the rest of them about.តតឈឿងមួយជើងសងរបស់កីឡាករមីយ៉ាន់ម៉ាឈឿងមករំងប្រចាំពេញតែម្ដងពីយ៉ាងជីនុងបាទគ្រូសាន់ទឹកទី1នេះបាទដើមទឹកអត់តន់កណ្ដាកជ្រោសម្រាប់ទេបាទនៅមួយមួយទៅបាទធាក់ទុំរបស់បាទសាន់គុណខ្មែរបាទតតជើងក្រៅមួយរបស់យ៉ាងជីនុងឈឿងមួយជើងបាទខ្លាំងមែនទេតតឈឿងថែមទៀតរបស់យ៉ាងជីនុងអាយ៉ាយ៉ាងមិនទៅហើយបាទជើងក្រោមគ្រូសាន់ដាក់មួយជើងនេះបាទបន្តការប្រកួតកណ្ដាប់ដៃស្ដាំពេញតែម្ដងមករបស់សាន់គុណខ្មែរទៅលើយ៉ាជីនុងតតស្ដាំរបស់សាន់គុណខ្មែរជើងក្រោមមួយទៀតរបស់សាន់គុណខ្មែរបាទទាត់ឆ្វេងសងផងដែរបាទគ្រូសាន់មកលើកនេះបាទទឹកមួយដូចជាមិនតន់បច្ចេកទេសណាស់ណាទេបាទមួយមួយសិនបាទតែគុំផ្លេចបាទប្រាក់ឧបត្ថម្ភបាទបដូគូប្រកួត800,000រៀលបាទបងជាមួយនឹងប្រាក់ដែលទទួលបានជាជំនះបាទ1,200,000ទៀតបាទចាំបាទបដូគូប្រកួតបាទឲ្យសន្លប់កាន់តែលឿនបាទលុយបន្ថែមបាទក៏កាន់តែច្រើនបាទគ្រូសាន់សម្លឹងមើលមកតតស្ដាំមួយជើងរបស់គ្រូសាន់ឆ្វេងសងមួយរបស់យ៉ាជីនុងឆ្វេងតែមួយអាយ៉ាអូយ Yes អាយ៉ាបាទយ៉ាជីនុងឆ្លាតបាទបដួលខ្លួនគ្រូសាន់បាទធ្វើឲ្យអត់ចេញខ្លួនគ្រូសាន់បន្តការប្រកួតទៀតតែមិនអីទេបាទគ្រូសាន់បាទគាត់មានសិលាពិសេសពិសេសជាច្រើនទៀតបាទគ្រូសាន់លបលបទៅបាទធាក់ឆ្វេងទុកមួយសិន Nang versus Sang បាទញោចតតឆ្វេងរបស់យ៉ាជីនុងអាយ៉ាកែឆ្វេងតតស្ដាំរបស់គ្រូសាន់សាន់គុនខ្មែរជួយក្រុមក្រុមតតស្ដាំមួយទៀតរបស់សាន់គុនខ្មែរសាន់គុនខ្មែរបាទសងក្តាប់ដៃឆ្វេងវិញរបស់យ៉ាជីនុង First round as usual បាទតតឆ្វេងអាយ៉ាបាទជើងក្រោមរបស់សាន់គុនខ្មែរកែបតស្ដាំមួយអីយ៉ូយបាទតតថែមសងវិញទៅមកទៅមកឡមែនទេបាទទោះបីជាមិនសូវបុកមែនបាទប៉ុន្តែគូនេះបាទសងគ្នាទៅវិញណល្អណាស់ជនខ្មែរប៉ះមីយ៉ាន់ម៉ាបាទទឹកពីរបាទតតឆាបាទបាល់ឆារបស់យ៉ាយុននីងបាទដួលអត់អីទេបន្តការប្រកួតអាយ៉ាបាទក្តាប់ដៃស្ដាំតតឆ្វេងរបស់យ៉ាយុននីង
បាទយ៉ាជីនុំបាត់ស្ទាត់ខ្ពស់ខ្ពស់ចង់ឲ្យមកកែងបាត់ស្ដាំរបស់បាទសាន់គុណខ្មែរស្ដាំក៏ខ្លួនរបស់សាន់គុណខ្មែរធាក់មួយចិត្តសាន់បុកហើយបាទឯឡងនេះគឺឯឡងបុកតែខាងយ៉ាយុននឹងបាក់ចេញផ្លែមកទទួលឲ្យកែងបាត់ឆ្វេងរបស់យ៉ាយុននឹងស្ទាត់ស្ដាំមួយយើងស្ដាំទៅឆ្វេងដងវិញដែរអាយ៉ាបាទបុកហើយបាទបុកហើយទឹកទី2នេះអាយ៉ាបាទយ៉ាងមិនចេះបាទចំបាទកន្លែងសំខាន់បាទកន្លែងហាមឃាត់ Can't keep on this ប្រកបទៅបាទបន្តការប្រកួតបាទយ៉ាងជីនុងប្រេកែងបាទតស្រាមរបស់យ៉ាងជីនុងគ្រូសានគ្រូសានលក្ខណៈមានជ្រែកពពកបាទបាទយ៉ាងជីនុងអោនផតបន្តការប្រកួតកែងឆ្វេងបាទរបស់កីឡាករមង្គលខៀវបាទកីឡាករមីយ៉ាន់ម៉ាជង្គង់ស្រាមរបស់យ៉ាងជីនុងកែងស្រាមរបស់សានគុនខ្មែរបាទបុកកែងហើយបាទសាន់គុនខ្មែរអត់ទុកទេបាទទឹកទី2បាទបុកយកប្រាឧបត្ថម្ភបន្ថែមមកគ្រប់2លានទួយនេះគុនខ្មែរ fighters គេឡងមកគុនខៀវដូចគ្នាបាទសិនជាផ្ដួលបានក៏បានមកគ្រប់2លានផងដែរបន្តការប្រកួតធាក់ឆ្វេងយ៉ាងម៉េចទៅហើយបាទតែងតែចំកន្លែងហាមឃាត់អញ្ញាកដាលប្រមានបាទ What happened ឯងយ៉ាងម៉េចលៀនផងដែរបកគលខៀវដូចគ្នាបើសិនជាផ្ដួលបានក៏បានមកគ្រប់2លានមកអេ he can't បាទកីឡាករបកគលខៀវដូចគ្នាបើសិនជាផ្ដួលបានក៏ That's a foul definitely that's a foul What are you doing Mr. referee មានបាទលើយ៉ាជីនុង Sorry បាទជាបាទកន្លែងហាមឃាត់ទេមើលទៅបាទអាចថាចំមែនបានបាទគ្រូសាន់គាត់ប្រតិកម្មធាក់ឆ្វេងរបស់យ៉ាជីនុងធាក់តាមទីរបស់យ៉ាជីនុងគ្រូសាន់ដាចូលលុបតុកស្ដាំរបស់យ៉ាជីនុងបាទគ្រូសាន់បកហើយបាទកែងស្ដាំមួយល្អមែនទែនជុំគុំស្ដាំរបស់សាន់គុនខ្មែរកែងបកស្ដាំរបស់សាន់គុនខ្មែរបាទអញ្ញាក៏បបោចេញមកហើយបាទកែងរបស់គ្រូសាន់ធាក់ឆ្វេងរបស់យ៉ាជីនុងអញ្ញាក៏ដើរប្រមានបាទមួយលើកជីពីរលើកបាទទៅលើបង្គោលខៀវបាទនៅតែមិនស្ដាប់អាចប្រឈមនឹងការកាត់បន្ទូផងដែរជួយបាទក្តាប់ដៃរបស់សាន់គុនខ្មែរវិញស្ដាប់របស់សាន់គុនខ្មែរកែងបាត់ស្ដាប់សងបាទពីយ៉ាជីនុងអីយ៉ាមច្ឆាកលែងខ្លួនដួលមួយហើយតែអត់អីទេបន្តការប្រកួតបានបាទគូនេះបុកប៉ះបុកម្នាក់មួយជើងឆ្វេងបាទសាន់គុនខ្មែរដាក់ចូលមួយជុំជួយរបស់សាន់គុនខ្មែរកណ្ដាប់ដៃឆ្វេងចូលដងខ្លួនអូហូបាទអញ្ញាកដាល់មកវិញគ្រូសាន់ក៏បុកយ៉ាជីនុងក៏បុកគូនេះបុកប៉ះបុកបាទគ្រូសាន់ដាក់ចូលបាទចាប់ទឹកទី2ដែរហើយsecond round ទឹកបដាច់ប្រវត្តិបងប្អូនដល់គ្នាបាទហូយគ្រូសានមួយបាទ are we gonna see a knockout អាយ៉ាបាទក្តាប់ដៃកែងចេញមកទីឡាយបាទគាត់ធ្វើ are we gonna see a knockout that's what I was talking about that's a huge one គាត់ធ្វើ that's a huge one get him sir ជុំគ្នាបាទគ្រូសានកែងត្រាំសររបស់យ៉ាជីនុង come on បាទគ្រូសានកែងផ្ដួលចូលតែម្ដងបន្តការប្រកួតទៀត oh yes យ៉ាជីនុងបកែធាក់ទប់បងប្អូនអលីតសានីសិនណណូតាត់រ៉ោនសូដេភីនីលីហាសទីរបស់សាន់គុនខ្មែរសាន់គុនខ្មែរកំបានរបស់សាន់គុនខ្មែរសាន់គុនខ្មែរជាឆ្វេងបាទទឹក3នេះបាទគ្រូសាន់គាត់អត់ទុកទេកណ្ដាប់ដៃកែងបាទនឹងចេញមក
តែយ៉ាជីនុងក៏គេមិនបាទ្វេប្រហែលដែរបាទគេមានក្បាច់រៀងខ្លួន Making distance but he's coming coming to you គ្រូសាន coming to you ហើយញ៉ាក៏ដល់មកបីបាទបើទោះបីជាទប់បានក៏ទប់ទាំងគេថាអឺទំងន់ដែរបាទសម្រាប់យ៉ាជីនុង Come my down son I'm gonna kick on your face ផ្លែរបស់គ្រូសានទៅជួយរបស់យ៉ាជីនុងកែងបាត់ស្ដាំឡនណាបាទរបស់គ្រូសានជុំទំងន់ជួយបាទតតឆ្វេងរបស់គ្រូសានអាយ៉ាអមតហើយបាទឆ្វេងម្ដាយរបស់គ្រូសានរឹងហ่าបាទតែឆ្វេងបាទរបស់យ៉ាជីនុងយ៉ាជីនុងតែឆ្វេងកែងមកកែងមកគ្រូសានអាយ៉ាបាទកូនតែស្ដាប់របស់យ៉ាជីនុងក៏ចាំកូនអាយឡងផងដែរបាទគេកូនមកកែងគង់របស់គ្រូសានCan he make it? Can he fight back? One kick he's gone? Huh? He was kicking at his... Okay, that was a good one. Yeah, that's a good one. He revenged. Okay. That knee hit him. Hit him hard. Couldn't get up.របស់គ្រូសាន់ធ្វើឲ្យយ៉ាជីនុងស្រុតអញ្ញាកណ្ដាលរស់នៅទឹកទី3 6 7 8 9 10 Come on Elitsen Wow definitely good one កណ្ដាអឺទំងន់ណាស់បាទសម្រាប់យ៉ាជីនុងទំងន់ Anyway guys yeah that guy had couple of fouls he was kicking on hisDownside, I think that's not a correct way to hit your opponent. In Kun Kamai, I don't know, but in any other fights, like boxing, this is kickboxing, so in only boxing, you cannot kick over there. So I think it should be similar in all kind of boxing. I mean, that's a private part and everybody should respect that part because that can end you into a...you know, serious situation. So definitely in any kind of sports, I think that should be one of the safest place. So anyway, a very nice fight. The first two rounds also was good. The third round, just Elitsen just dominated. He just took it from that Nang guy from Myanmar by Elitsen. Very well come back.Kim Bora versus Pumia Myanmar once again Myanmar once again Tak Ti Muay ទី1ចាប់ផ្ដើមនៃការប្រកួតកីឡាករគុណបូរ៉ាបាទបូរ៉ាប៉ាជាមួយអាណាស៊ីធាក់ផ្ដាច់អាណាស៊ីមួយអាណាស៊ី This time Kurt Kim Kamai is 3 rounds Before this fight they had 5 rounds Now 3 rounds បូរ៉ាក៏ឆាក់ចេញមកតិចសិនឆាក់ចេញមកតិចធាក់មួយសិនធាក់មួយទៀតរបស់បូរ៉ាលើកជើងជាជាងលុកខាងលើពីអាណាស៊ីធាក់មួយទៀតរបស់បូរ៉ាតែធាក់អត់ស្រួលចេញកែងឡើយបាទធាក់ជុលត្រូវមួយកែងមែនបាត់ចុះកែងគុំបាទប្រដាបោកចុះកែងមែនគុំជ័យហើយបូរ៉ាជ័យហើយចាំបងប្អូនយើងហោឲ្យបូរ៉ាមួយមកចឹងបាទបងប្អូនសុំកែងបូរ៉ាចេញកែងមាត់ចូលធំសុំឲ្យអាណាស៊ីដើម្បីខ្វាច់កែងលុកចូលមិនដៃសាមអាយ៉ាចេញតាមែនគេថាអត់តាមជាអាទំនងមិនដៃពីរដៃផងចេញតាមបាទជុំគុំហោ he is so cocky ពីបូរ៉ាបាទជុំគុំចេញតាមបាទពីបូរ៉ាបាត់ចូលធំសុំពីអាណាស៊ីអាណាស៊ីដើរចូលអាណាស៊ីជាជាវាយខាងលើអាណាស៊ីនេះក៏តាន់ល្អហើយឌឺនឹងក៏យ៉ាងដែរ
ែរប៉ុន្តែនេះជាសិល្បៈនៃកីឡាធម្មតាទេជាយន្តធាក់ចេញពីបូរ៉ាគឹមបូរ៉ាកំពុងមួយមួយធំធំសឹមសឹមសឹងលោកចូលមកដៃស្ដាំរបស់បូរ៉ាគឹមបូរ៉ា lost in the fight last fight គាត់ក្រោមមួយរបស់អាណាស៊ីបាក់កពួកកពើមិនហេប៊ីបាមានអីក៏ខុសគ្នាប្រហែលដែរអាចថា99ទល់នឹង100នឹងខុសគ្នាអន្តីទេតើចូលជាបន្តអាណាស៊ីដរិតឆ្វេងឆ្វេងឆ្វេងបោះគុំកាត់មួយពីបូរ៉ាគេថាថាអូយ៉ាច្រានបបោកហើយទត់កាត់ជើងស៊ីខំអើយបាទខំអើយយ៉ាស្វាគមន៍មួយកម្លែងកម្លែងស្វាយកម្លែងអីបញ្ហាប្រាក់មួយពីបូរ៉ាកាយមិនសូវ confident បូរ៉ា you need to do about this something លោសងមកវិញអីអូ it like បញ្ហារីអាណាស៊ី nothing's happening to me បូរ៉ា you must do something about that បូរ៉ាក៏ថយលើកជើងរាប់បានតិចសិនគឺវាដៃចេញវាដៃចេញលើកជើងទល់លើកជើងទល់ឆាមកនេះបត់កែកអត់ទេតម្លាក់ដៃចុះវិញបាទក៏លាក់ដៃចុះវិញដើរចូលដើរចូលរៀបអាមេទុកបតៃចូលចង្កេះខោសិនបើបន្តការប្រកួតជាថ្មីម្ដងទៀតញាក់ហើយធាក់ចិត្តអូយ៉ាបាសោមួយសិនពីអាណាស៊ីអាណាស៊ីសោចបូរ៉ាបាត្រូវមកជើងសោចស្រស់ប៉ុណ្ណឹងតែបើចូលមកដៃថៃមកកែងទេមិនដឹងថាសោចស្រស់ប៉ុណ្ណាញាក់បានតិចសិនពីអាណាស៊ីធាក់ចេញមួយទៀតពីបូរ៉ាធាក់ចេញហើយបោះជង្គង់កាត់មួយចាក់លន់សូនជ្រក់ចំឆ្អឹងជនីទី3ហើយក៏ធាក់ចេញមួយទៀតពីបូរ៉ាលើកជើងធាក់មួយទៀតអាណាស៊ីអត់ដល់ចូលទេបាទដើរចូលជាបន្តដើរចូលជាបន្តទត់កាត់ជើងក្រោមមួយបបលបានមកជុំបូរ៉ាក៏មានទ្រជ្រោមប្រហែលដែរមួយមួយធ្នមធ្នមហើយជាការដាក់ស្ទៀបទងមិនមែនជាការមើលងាយគូសត្រូវទេតាពួកគេក៏ហាត់ជើងក៏ហាត់ដែរចូលបោះបោះកាត់ពួកជុំបោះជង្គង់កាត់ពួកបូរ៉ាចូលបោះណូជួយបូរ៉ាបូរ៉ាក៏បានសម្លាប់សម្លាប់ហើយធាក់ទល់មួយរបស់បូរ៉ាបូរ៉ាធាក់ចេញមួយទៀតរបស់បូរ៉ាបូរ៉ាធាក់ចេញមួយទៀតរបស់បូរ៉ាដេញតាមរង្វង់ប្រច័ន្ទឆ្វេងរបស់អាណាស៊ីក៏ចាប់ទៅបាក់កតិកាបិទទឹកស្រីរ៉ោបូរ៉ា is coming ឆ្វេងរបស់បូរ៉ា Come on Bora ធាក់បាទ Come on បាទជាជឿទៅតែធាក់កាត់ពីបូរ៉ាបាទបាទអរគុណឥឡូវនេះបាទវត្តមានCome on! Oh, yeah! Like nothing's happening to me, I don't feel your punch. I don't feel it. Bora, you have to give him a big shot. This shot is not gonna work on him, he's a good fighter. So you need to hit harder. You need to hit harder. Come on, Bora, come on, come on, come on. Come on, come on, come on. តែបូរ៉ាក៏រៀងថយដែរប៉ុន្តែថយមួយមួយតិចតិចបាទធាក់ទល់មួយបាទជំទល់រីមៀបាទអរគុណណាអរគុណអរគុណអរគុណមកយកចាក់ជិះខោមកតាមដៃឆ្វេងស្ដាំ Come on brother កាប់មួយទៀត Come on ណាត់មួយទៀត Come on make me stand up បាទចូលមកកាយលៀនដាច់ Stand me up guys បាទការប្រកួតបែបនេះគឺជាប្រិមត្តដល់ចង់បាន Come on Hit hard hit hard បាទអរគុណច្រើនOh! My guy's like, nothing happened. Come on, bro, come on! Bora, be faster! Be faster! Hit harder! Go closer! Come on! Bora! Come on! Come on, Bora! Yep.It's taking revenge now. មកដល់ទៀតក៏សូមថ្លែងអរគុណទៅដល់បាទអ្នកអញ្ញាស្មាងវត្តនាអគ្គនាយកក្រុមហ៊ុនវត្តនាព្រូវរីបាទឧបករណ៍វត្តមានរបស់កីឡាករឃីមបូរ៉ាទីនេះទៅប្រាក់ចំនួន Oh, big elbow, big elbow.
big punch. And now you feel it? Now you feel it? Cool. So, Bora need to hit hard. Bora need to dominate, come on. Come on. អត់ញ៉ែអើយចូលច្រើនណាចូលច្រើនណាស់តែគាត់ស្នែងក្របីឆ្វេងបានមួយដៃមកវិញបាទទល់ទល់តែសិតចាំមើលថាណែឡាកាថាហ្គើ3ឡាកាថាហ្គើ5អូ he's gone what's up my boy what's up okay what was it ទល់តែសិតចាំមើលថាOkay, that was a kick. Ah, that was another elbow, right elbow. Then what did he do? Okay, so he was done before, like after that kick and punch, he was already done. One, two. Ah, he's done. Hey, Bora. That was what I was talking about, bruh. Five. Nah. What five? What six? Six. He's gone. Seven. Nope. Eight. Nope. Nine. Ten. Nah, he accepted. Woo! The lasp. Two combination. Very good combination. One kick. One elbow. Very good combination from Bora. Last fight, Bora wasn't happy. So yes, Bora, from now, this is what you have to do. If you go in a decision, the referee may not like you. So what do you have to do? You have to knock them out. You should not give time to the referee to take a decision. Just knock them out! Knock them out! Now we have the biggest fight of the night. Thiago, Brazilian, Cambodian Thiago versus Turkey. I think I'm watching Thiago after a long time. He has a fight last year. He had a fight last year with Tuntiera and after that he fought against Germany. I think that was his last fight. I've never seen him after that fight. So after so long he came back in the ring. So. Vamos! Vamos muchacho! What's his name? បាទកីឡាករបកគលឃីវបាទក៏ធ្លាប់បានមានបទពិសោធន៍បាទប្រកួតនៅកីឡាប្រដីបាទកម្ពុជាយកដែរបាទសែនច័ន្ទរិទ្ធិគុណដែលបងប្អូនស្គាល់ថាជាធីអាហ្គោបាទក៏ប្រកួតបាទតំណាងកម្ពុជាយកដែរបាទនាគវត្តកន្ទុយរបស់រិទ្ធិគុណ They both look like they are from the same country ទម្ងន់75គីឡូក្រាមបាទជាទម្ងន់ធ្ងន់មួយផងដែរបាទនៅក្នុងការប្រកួត ISKA បាទគុណខ្មែរ Let's see if Thiago is still in that level បាទស្លាមមួយរបស់រិទ្ធិគុណបាទជង្គង់ឆ្វេងថែមទៀត He's not បាទមួយផ្លែចេញបាទធ្ងន់មែនតើបាទសម្រាប់កីឡាករបង្គោលក្រហមសែនច័ន្ទរិទ្ធិគុណ Big muscles So punches kicks បាទតោះស្លាមមួយជើងអូហូយបាទលាន់លឺសូសំលេងតែម្ដងបាទសែនច័ន្ទរិទ្ធិគុណបៃស្ដាំសងរបស់កីឡាករទូគីមួយជើងតាមតាមទៀតរបស់រិទ្ធិគុណសតឆ្វេងរបស់រិទ្ធិគុណThiago is one of the បាទសតជើងក្រោមសងវិញមកដែរបាទស៊ីណានហ្គាហ្គាឡាបន្តការប្រកួតអីយ៉ាបាទចេញកាយមុខមួយបាទសម្រាប់កីឡាករបង្គោលឃីវធីអាហ្គោបាទឬក៏សែនចារិទ្ធិគុណដាក់ចូលបាត់តស្ដាំមួយជើងបាទខ្លាំងតត់ឆ្វេងតែមួយជើងបាទរិទ្ធិគុណបាទគុំស្ដាំតបាទពីស៊ីណានហ្គាហ្គាឡាអីយ៉ាបាទរុង What do you think guys if Chong Lavai versus Thiago has a fight who's going to win I mean what do you think
ឆុងឡាវ៉ៃពុំប្រចាំរបស់រេទីកុនសងក្តាប់ដៃវិញពីកីឡាករទូគីកាកាឡាបានកែងបុកកណូរបស់ធីអាហ្គោបាទឬក៏រេទីកុនជុំគងឆ្វេងរបស់រេទីកុនឆ្វេងអាយ៉ាបដូរកែងបាទជាមួយនឹងក្តាប់ដៃកែងរបស់កាកាឡាបាទក្តាប់ដៃរបស់ធីអាហ្គោបាទតតជើងក្រោមរបស់បង្គោលខៀវបាទស៊ីណានកាកាឡារេទីកុនតតឆ្វេងក្តាប់ដៃឆ្វេងស្នាមរបស់រេទីកុនបាទគេជាប់កែងរបស់រេទីកុនចុងគងពេញពេញរបស់បុគ្គលក្រោមបាទសែនចារិទ្ធិគុណល្អមែនតើមកសារការប្រកួតទឹកទី1ចុងគងឆ្វេងថែមួយទៀតចុងគងចុងគងចុងគង2សែនចារិទ្ធិគុណអូហើយបាទនេះហើយបងប្អូនបាទកីឡាករបាទហាត់គុណខ្មែរបាទចូលសេចក្ដីខ្មែរសែនចារិទ្ធិគុណបង្ហាញបាទក្បាច់គុណខ្មែរបាទទៅកាន់ពិភពលោកអូខេបន្តការប្រកួតទៀតឆ្វេងក្តាប់ដៃរបស់បង្គោលខៀវជុំគុំសង2 4ចារិទ្ធិគុណចង់ស្រុតហើយជុំគុំខាងទៀតធៀងគុំមកខាងមុនធៀងគ្រាជាប់អញ្ញាក្តាប់បំបីទៅហើយអាយ៉ាបាទចូលជុំពេញពេញ2 4ចារិទ្ធិគុណមកបង្គោលខៀវដូចចង់គាំងបន្តការប្រកួតទៀតតតស្ដាមមកអាយ៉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 ាបាទយ៉ាងមិនទៅហើយបាទមួយជើងនេះខ្លាំងមែនទែនបាទ2 4ចារិទ្ធិគុណចប់ទឹកទី Round 2បាទទស្សនាការប្រកួតជាបន្តការប្រកួតនៅឡានខ្សែក្រវ៉ាត់ ISKA គុណខ្មែរប្រភេទទម្ងន់75គីឡូក្រាមទឹកទី2បង្គុលក្រហមសែនចន្ទរតិគុណបង្គុលឃីវស៊ីណានកាកាឡាបាទដល់ចូលក្តាប់ដៃឆ្វេងស្ដាំរបស់បង្គុលឃីវបាទស៊ីណានកាកាឡាសែនចន្ទរតិគុណមកកំពុងតែចូលបាទលោបលោបដល់ចូលតតឆ្វេងបាទជើងក្រោមរបស់កីឡាករបង្គុលឃីវតតឆ្វេងថែមស្ដាប់មកជើងសរបស់សែនចន្ទរតិគុណវាយត្រង់ទីងាយបាទកណ្ដាប់ដៃរបស់បង្គុលឃីវកែងឆ្វេងបង្គុលឃីវកំពុងកាកាឡាបាទ he has some kind of problem with the talent. បាទកីឡាករបង្គុលបាទចេញក្បាច់បាទកជ្រោមមកច្រើនសែនចន្ទរតិគុណដល់ចូលសែនចន្ទរតិគុណដល់ចូលបាទអាយ៉ាអាយ៉ាបាទខាងបង្គុលឃីវស៊ូចូលចាប់អោបរុញផ្ដួលមួយTarky is also strong. បាទរត់ចន្លោះបាទក្នុងការចាញ់ក្បាច់ក៏តន់ឃើញទេបាទបង្គោលក្រហមសែនចន្ទរតិគុណបាទក្រោកឡើងដល់ចូលបាទដើម្បីរកឱកាសសងទៅលើបង្គោលគៀវកែងពីកាយរបស់ទីណានកាកាឡាបាទក្តាប់ដៃឆ្វេងរបស់រតិគុណ Come on Istanbul Come on របស់ទីណានកាកាឡាទៅឆ្វេងរបស់បង្គោលគៀវសែនចន្ទរតិគុណបាទគូនេះបាទគឺបៃចាញ់មកបាទគ្នាល្អមែនទេបាទគូនេះរតិគុណចាប់អោប Come on. អញ្ញាក្តាប់បបៃអញ្ញាក្តាប់បាទគឺប្រមានបាទទៅលើបង្គោលឃីវបាទមួយលើកគាត់បន្ត Continue បាទបន្តការប្រកួតទៀត The commentator must be បាទទីគុណដល់ចូលអ្នកស្រីបាទទៅលើកីឡាករទីណានកាកាបោះជំទង់ជួយរបស់ធីអូទីគុណអញ្ញាក្តាប់បាទកំពុងដែរ Thiago speak Khmer language yet or he speaks English he speaksHe still speaks English. Does he speak Khmer? បាទពីនិតមើលផងដែរការឡើងជង្គង់មកអាចបាទគេថាផ្លត់ចំកន្លែងហាមគាត់ Most of the time I see him in English and Portuguese. បាទតើជើងក្រោមបាទតតស្ដាំរបស់ទីណានកាកាបាទទីអាកូបាទស្ទូចូលកែងបងមកក្តាប់ដៃជង្គង់អញ្ញាក្តាប់មកបីបាទបន្តការប្រកួតរដ្ឋីគុណបាទសម្លឹងលើសម្លឹងក្រោមរួយសម្លឹងលើកបាទនីវវត្តកន្ទុយបាទសម្លឹងលើតែទីណានកាឡាកិច្ចផុតបាទដល់ចូលវាយស្រាំសងបាទរដ្ឋីគុណដល់ចូលទាត់ដំទៅលើទីណានកាឡា
តត់ជើងក្រោមសងវិញបាទរបស់កីឡាករបុគ្គលគីទូគី55តត់ជួយមានរបស់រទីគុណកាមាបាទជួយបាញ់តាមសងមកក្រោមបាទរបស់កីឡាករបុគ្គលគីបាទរទីគុណជីសងក្រោមដៃវិញដែរកាមារបស់រទីគុណចាប់កាច់គ្រៀត The Pepe was his name តួនេះម្ដង His name is Kaka come on Kaka Neymar Ronaldinho អាយ៉ាបាទសំងដៃយីសូរបស់ទីណាកាឡាតែរទីគុណកិច្ចផុតដែរPelle, Pelle, not Pepe. Pepe is from... Pepe. Pepe is also from Brazil, I think. But he plays for Portugal, I guess. Yes. You guys know Pepe? What club he plays? He used to play with Sergio in Real Madrid. Brazilian Pepe. Oh, playing in Portugal! ISKA, Kun Khmer, Ravien, Kampuchea, Chumboy, Nung Toki.ទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ Final round បាទទឹកទី3ជាទឹកផ្ដាច់ព្រាត់បង្គោលក្រហមបាទបានចាំទីគុំបង្គោលជាទីណាកាឡាការប្រកួតឡើងតែក្របាត់ ISKA គុំខ្មែរ and you lost so Tuntiera is on the top we know it but we consider you at the same level almost show your class show your power show your magic បាទបងតែបាទប្រឹងប្រែងខ្លួនដើម្បីខ្លាចជាម្ចាស់ខ្សែក្រវ៉ាត់ ISK គុនខ្មែរវាជាប់បាទជង្គង់រៀងខ្លួនបាទកាច់គ្រៀអញ្ញាកដាលបាទលោកជួនសំណាងមកបែកបាទបន្តការប្រកួតសែនចន្ទរទ្ធិគុនដើរចូលស៊ីណានកាកាឡាថយតាច់បាទរទ្ធិគុនតបឆ្វេងមួយជើងបាទជើងក្រោមសងមិនដែរបាទពីស៊ីណានកាកាឡារទ្ធិគុនបាទមួយជើងឆ្វេងដាក់ចូលអាយ៉ាបាទចាក់គ្រៀមួយសិនបាទជុំគុំរបស់រទ្ធិគុនអាយ៉ាកដាល់មកបី grappling or breaking បាទគូនេះស្វិតស្វាញមែនតើបាទស្វិតបាទបាទបដួលគ្នាទេបាទមើលទៅមានតែចៅក្រោមទាំង5ទេបាទដាក់បន្ទុកគូនេះបាទនៅពេលបញ្ចប់ការប្រកួតបាទទាំងពេញ3ទឹកCome on. បាទអាយ៉ាបាទជួបជើងបាទជើងខ្មោចមួយរបស់ស៊ីណានកាកាឡាបាទរទ្ធិគុណបាទតបឆ្វេងបាទទៅលើបង្គោលខៀវបាទជង្គង់តែមួយទៀតរបស់រទ្ធិគុណពេញអោបជាប់បាទជង្គង់របស់បាទបង្គោលខៀវសងវិញផងដែរបាទគីឡូធ្ងន់បែបនេះបាទមួយផ្លែមួយផ្លែមួយក្បាច់មួយក្បាច់បាទចេញមកគឺធ្ងន់បាទកណ្ដាប់ដៃឆ្វេងរបស់ស៊ីណានកាកាឡាបាទតតជើងក្រោមរបស់ស៊ីណានកាកាឡាជីអាហ្គូបាទតតឆ្វេងបាទរទ្ធិគុណហើយបាទប្រដៅដៃត្រង់នេះបាទបំលាស់ទីបន្តិចសិនបាទស៊ីណានកាកាឡាបាទកណ្ដាប់ដៃស្ដាំរបស់ស៊ីណានកាកាឡាបាទវាយមកលើបាទរទ្ធិគុណរទ្ធិគុណបាទតតឆ្វេងវិញផងដែរ What are you going to do with the energy come on side boys មានស្នាមរបួសដែរ This is what I'd be saying if I was the referee បាទរទ្ធិគុណដាក់ចូលបាទតែស៊ីណានកាកាឡាបាទវាយមួយដៃស្ដាំបាទរទ្ធិគុណដាក់ចូលទាត់ខាងខាងខាងបាទពីរទ្ធិគុណមកនឹងកាកាឡា Come on Come on Come on Istanbul come on បាទជួយដាក់ក្តាប់ដៃមួយមួយបាទតែច្បាស់បាទដៃខ្លាំងអេ Come on homie come on fight បាទជួយរបស់ស៊ីណានកាកាឡាបាទពេលវេលាទី1បាទគឺគឺរបស់ Fan ដែលទីគុនបាទចូលចាក់ពេញចំឡងមែនទេហ្នឹងហើយហ្នឹងហើយ10 seconds only បាទតែខោចទៅហើយបាទពេលវេលានៅក្នុងទឹកទី3អាយ៉ាបាទចាប់កោចូលនេះអោបអាញាកដាលបំបាយចូលទឹកទី3
សូមសំលេងហូខ្លាំងខ្លាំងមួយបងបងបាទគូទី1បាទខ្សែក្រវ៉ាត់បានទៅខាងថៃ1បាទបន្ទាប់មកបាទខ្សែក្រវ៉ាត់ ISK ក៏បានមកកម្ពុជាបាទប៊ុនសុធាបាទទើបតែឈ្នះមុននេះចាំលទ្ធផលហើយក្រោយបញ្ចប់ការប្រកួត3ទឹកក្នុងប្រភេទទម្ងន់75គីឡូក្រាមកាត់ទេចៃក្រុមទាំង5រូបបាទដល់ការជ្រះចាញ់ដោយឯកជនជ័យជំនះនឹងជាម្ចាស់ខ្សែក្រវ៉ាត់ ISKA គុនខ្មែរ75គីឡូក្រាមបានទៅលើបង្កលក្រហមអូខេធៀង So finally made it សៃជនរិទ្ធីកោមានជូនដល់កីឡាករតូគីSinan Jala not a knockout but by decision Thiago made it កោចាយប្រធានសហព័ន្ធកីឡាប្រដាល់គុនខ្មែររួមទាំង Mr. Bruno ដែលជា Bruno Master រួមគ្នាក្នុងការបំពេញតារាគ្រូ Texeira គុនខ្មែរ75 Brazil Where is your Brazilian flag សូមអបអរសាទរជាថ្មីប្រធានដល់ Sanjan Rantiko So in Cambodia, God did, Cambodia did. I'm nobody, that's what he's saying. Yeah, guys, I mean, not a bad fight, but to be honest, not even very impressive to me. The reason is like both of them fight almost in the same rhythm, but Thiago, yes, definitely he connected a few more punches than the Turkish guy. Congratulations to Thiago Teixeira. Welcome back. We'd love to see him more in the ring because it has been a long, long time ever since he fought before. So I think last year he had a fight with Thiago and after that he had another fight in Germany where he got a belt over there. And then after that fight, yes, this is his recent fight. So yes, congratulations to Thiago. Welcome back and hope to see you soon in the ring again.